ស្ដីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំសារជាថ្មីម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំមកដើម្បីបង្ហាញពីរបៀបនៃការ clean ម៉ាស៊ីន print ម៉ាក MFC J3930 តោះកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនាដូចតទៅបន្ទាប់ពីអ្នកទាំងអស់គ្នាទស្សនានៃការ clean ម៉ាស៊ីន print Brother MFC J3930 រួចហើយខ្ញុំសូមបញ្ជាក់ថានេះគ្រាន់តែ clean simple clean ទេនៅមាន clean នៅ maintenance ខ្ញុំនឹងធ្វើវីដេអូរបៀប clean ក្នុង maintenance ទៀតបាទវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចុច like subscribe ដាក់រូបកណ្ដឹងដើម្បីបានវីដេអូថ្មីៗលើកក្រោយទៀតបាទសូមអរគុណបាយបាយ